ទីនេះនេតិសិក្សាសមាធិកម្មដ្ឋានរាត្រីនិជារាត្រីថ្ងៃប្រហោះទី6ខែសីហាឆ្នាំ2015នៅក្នុងរាត្រីនេះលោកតាលោកយាយពូមីងយើងមានមេតិកាសមាធិកម្មដ្ឋានថ្ងៃទី7លោកអ្នកនឹងបានស្គាល់នៅបច្ចេកទេសដើម្បីពិសោធន៍ឃើញនៅសេចក្តីសុខមួយយ៉ាងទៀតដែលប្រសើរជាងភង្គៈគឺសេចក្តីសុខនៃមនុស្សជាន់ខ្ពស់ហើយលោកអ្នកនឹងបានស្គាល់នៅបច្ចេកទេសដើម្បីរៀនស្លាប់ស្លាប់ដើម្បីយល់កំណើតទៅសុគតិភពទី2កម្មវិធីនេះលោកតាលោកយាយពូមីងក៏ដូចជាថ្ងៃទី6ដែរដំបូងយើងត្រូវរើសយកទីកន្លែងឲ្យបានស្ងប់ស្ងាត់ក្នុងផ្ទះរបស់យើងយើងបិទបង្អួចចិត្តកុំឲ្យខ្យល់ឬសំឡេងអីចូលមកបិទទ្វារកុំឲ្យមានមនុស្សចេញចូលហើយយើងជ្រើសរើសយកអេរីយ៉ាបណ្ណាមួយដែលយើងអាចអង្គុយមួយម៉ោងដោយមិនកម្រើកហើយបន្ទាប់មកទៀតយើងបិទទ្វារទាំង6របស់យើងគ្រប់បិទទ្វារភ្នែកគឺយើងបិទភ្នែកទៅអត់មានមើលអីទេបិទទ្វារត្រចៀកគឺយើងអត់មានបើក TV ចាក់មញីអីឬសូអីទេបិទទ្វារចមុះគឺយើងមានដាំស្លោឬក៏អុជធូបឬក៏ថ្វាយផ្កាបាញ់ទឹកអប់អីទេអត់មានទេហើយបាត់ធ្វើមត់យកអត់មានញ៉ាំអីឬក៏បៀមស្គរបៀមកម្មក៏អត់មានទេហើយបាត់ធ្វើកាយគឺយើងស្លៀកពាក់សម្រាប់អំពាបានសំរុំកុំឲ្យក្តៅពេកកុំឲ្យត្រជាក់ពេកហើយនឹងបិទមโนទ្វារបិទមโนទ្វារមុននឹងចូលដល់បិទមโนទ្វារនេះខ្ញុំបានសុំលើកយកអឧទាហរណ៍មួយដើម្បីជំនួយក្នុងការយល់នៅព្រះធម៌នេះយើងយកមនុស្សម្នាក់មកបរោះម្នាក់មកយើងចងភ្នែកគាត់ចិត្តកុំឲ្យគាត់មើលឃើញហើយយើងឲ្យអំបោះដងវែងគាត់មួយអំបោះដងវែងគាត់មួយយើងប្រកថាផ្ទះខ្ញុំមាន3បន្ទប់បន្ទប់មួយក្រាលកំរាលឈើបន្ទប់មួយទៀតក្រាលកំរាលអិតហើយបន្ទប់មួយទៀតក្រាលកំរាលព្រំតើណាកំបុរសនេះអាចទីត្រូវទេយើងបិទនៅចោលចិត្តហើយយើងដឹកដៃគាត់ចូលបន្ទប់ផ្ទះយើងបន្ទប់ទី1គាត់យកបងមកដងវិញបោះខ្វាគាត់ឆ្លើយថាបន្ទប់ទី1នេះអាកំរាលព្រំហើយយើងដឹកដៃគាត់ចូលបន្ទប់ទី2បន្ទប់ទី2អស់គាត់បោះខ្វាមកគាត់ថាកំរាលឈើហើយយើងដឹកដៃគាត់ទៅបន្ទប់ទី3យើងឲ្យគាត់បោះទៀតខ្វាអញ្ចឹងទៅគាត់ថាកំរាលអិតគាត់ត្រូវទៅអស់យើងមើលស្ដាប់ទៅគឺគាត់ឆ្លើយត្រូវទាំងអស់តើដោយសារអ្វីមិនមែនដោយសារគាត់មើលឃើញក៏មិនមែនទេព្រោះយើងចង់ភ្នែកចិត្តឬក៏ដោយសារគាត់យកដៃទៅស្ទាបក៏មិនមែនដែរពីព្រោះយើងឲ្យម្បោះដងវែងគាត់កាន់ការដែលគាត់ដឹងថានេះកំរាលព្រំនេះកំរាលអិតនេះកំរាលឈើនេះគឺគាត់ប្រើសតិរបស់គាត់យ៉ាងណាមិញក្នុងបច្ចេកទេសសិក្សាសមាធិកម្មដ្ឋានថ្ងៃទី7ដូចគ្នាដំបូងលោកគ្រូឲ្យយើងប្រើសតិជំនួសអំបោះនោះបោះលើក្បាលខ្វាយ៉ាងទៅតើយើងដឹងថាមានអីកើតឡើងទេមានភាពប៉ងផតប៉ងផតក្តៅអ៊ុនអ៊ុនរំហើយអីដឹងទេបន្ទាប់មកទៀតបោះក្រោយក្បាលខ្វាអញ្ចឹងទៅប
បន្ទាប់មកទៀតបោះមុខខ្វាអញ្ចឹងមកតើយើងអាចដឹងមានភាពក្តៅតិចប៉ោងផាត់អីតណាទេបន្ទាប់មកនេះបោះកកខ្វាបោះកកខាងក្រោយខ្វាបោះយឺតមកខ្វានឹងប្រើពេលប្រហែលជា30វិនាទីអយុយុនខ្វា30នាទីមកមុខនឹងគឺ30វិនាទីអញ្ចឹងទៅលើក្បាលក៏30វិនាទីទៅអយុយុទៅក្រោយក្បាលក៏ដូចគ្នា30វិនាទីដែរអយុយុទៅតែយើងអាចដឹងថាភាពប៉ោងផាត់ដោយតែសរសៃឈាមតូចតូចនៅក្រោមស្បែកយើងកាលណាបេះដូងបាញ់ពុបនឹងប៉ោងកណាបេះដូងវាបឺតវិញក៏ពិតឬក៏ភាពស្គៀបស្គៀបឬក៏វាក្តៅអ៊ុនអ៊ុនរំហើយយ៉ាងម៉េចក៏ដោយតែយើងអាចដឹងទេបោះស្មាខាងឆ្វេងខ្វាអញ្ចឹងទៅប្រហែល30នាទីដើមដៃខាងស្ដាំខ្វាអញ្ចឹងទៅ30នាទីដែរកពួនដៃខ្វាអញ្ចឹងទៅរហូតដល់អប់ដៃដែលខាងស្ដាំក៏ដូចគ្នាបោះស្មាខាងស្ដាំខ្វាចាំមកយឺតៗ30នាទីដើមដៃ30នាទីទៀតកពួនដៃ30នាទីអប់ដៃបន្តមកទៀតយើងបោះទ្រូងបោះចង្ហៀងខាងស្ដាំមុនខ្វាអញ្ចឹងទៅ30នាទីរហូតដល់ពោះ30នាទីដែរបោះខាងឆ្វេងម្ដងខ្វាបន្តិចម្ដងបន្តិចម្ដងតើយើងអាចដឹងទេក្រោមស្បែករបស់យើងភាពប៉ោងផាត់ប៉ោងផាត់ក្តៅអ៊ុនអ៊ុនល្មមស្គៀបយើងដឹងទេគឺទៅពីក្បាលរហូតដល់ជើងហ្នឹង30នាទីបានតែ30នាទីយើងបោះអោះមកខ្លួនយើងកុំអោយសល់ហើយដល់ពេលកន្លះម៉ោងមកទៀតកន្លះម៉ោងមកទៀតយើងបោះទាំងក្នុងទាំងក្រៅបោះទាំងក្នុងទាំងក្រៅក្បាលខ្វាក្បាលទាំងមូលមកទាំងក្នុងទាំងក្រៅតើមានភាពអីកើតឡើងទាំងក្នុងទាំងក្រៅក៏កខ្វាទាំងក្នុងទាំងក្រៅស្មាខ្វាទាំងក្នុងទាំងក្រៅដៃដើមដៃខ្វាយឺតៗដេញដេញតមកដៃស្ដាំទៅទៅលុយស្មាខាងឆ្វេងដើមដៃឆ្វេងកពួនដៃឆ្វេងប្រអប់ដៃឆ្វេងបន្តមកខ្លួនទាំងមូលម្ដងនេះខ្លួនទាំងមូលខ្វាបោះខ្លួនទាំងមូលទាំងក្នុងទាំងក្រៅដល់មកដល់ចកេះមកដល់កលៀនហើយទាំងក្នុងទាំងក្រៅផ្លូវខាងស្ដាំទាំងក្នុងទាំងក្រៅកពួនជើងខាងស្ដាំទាំងក្នុងទាំងក្រៅពាប់ជើងខាងស្ដាំរួចទាំងក្នុងទាំងក្រៅកផ្លូវខាងឆ្វេងទាំងក្នុងទាំងក្រៅកពួនជើងខាងឆ្វេងទាំងក្នុងទាំងក្រៅពាប់ជើងខាងឆ្វេងកត់ទៅបោះទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងនេះឲ្យសັບខ្លួនទាំងមូលនេះប្រហែលជា25នាទីរួចហើយបោះទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងតែមួយដង្ហើមយកដល់ដង្ហើមចូលវិញបោះមកគ្រប់ទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងមកដង្ហើមដល់ក្រោមរួចហើយទាំងក្នុងទាំងក្រៅពីក្រោមប្រច្រាស់មកក្បាលវិញហើយ5នាទីទៅមកទៅមកយូរទៅបងប្អូនដែលមានសតិអាចដឹងនៅកិលេសដល់ឥតនេះកិលេសថ្មីមួយទៀតណាបងប្អូនມັນដូចថ្ងៃទី4ទី5ទី6ហ្នឹងកិលេសគ្រោះគ្រាត
ម្ដងនេះបងប្អូនត្រូវមានសតិអាចដឹងនៅកិលេសដល់ឥតនឹងកណបខ្វាមកបើគន់តែជាភាពប៉ងផោតក្តៅតិចអីជារឿងធម្មតាបើមកដល់ចំណុចមួយបោះទៅដូចតឹងតឹងអមមកដល់មកដល់មកដល់មុខមាត់នោះដូចតឹងតឹងអានឹងយើងចាំទុកបោះកកខ្វាយមកបោះសមាឆ្វេងស្ដាយមកដូចតឹងតឹងកន្លែងនេះយើងចាំបោះកភូនដែរអត់អីទេដើមដែកអត់អីដែរបបដែរអត់ទេបោះខាងស្ដាំក៏ដូចគ្នាស្មាក៏អត់អីដែរតទេចឹងទៅបោះដើមដៃខ្វាចឹងទៅតទេចឹងទៅបោះកភូនដៃនេះតឹងតឹងនឹងហៅថាកិលេសដល់អិតវាមិនឈឺចុកចាប់មិនធ្វើយើងយំស្រែកមិនធ្វើយើងខ្លាចដោយកិលេសគ្រោះគ្រាទេប៉ុន្តែដូចតឹងតឹងដូចមិនសូវស្រួលតឹងតឹងធ្ងន់ធ្ងន់បងត្រង់គាត់នេះបោះខ្វាអន្ទ្រូងអីដល់ម្ដងបោះពោះដូចតឹងតឹងកន្លែងហ្នឹងបោះដូចតឹងតឹងដូចធ្ងន់ធ្ងន់បោះពីក្បាលទាំងក្នុងទាំងក្រៅពីដល់ពីក្រៅពីក្បាលដល់ជើងនេះយើងប៉និតឃើញមានភាពតឹងតឹងតែ5កន្លែងដល់យើងបោះម្ដងទៀតម្ដងភាពតឹងតឹងតាណាយើងប៉និតមើលវាបែងចែកបែងភារមេធៀបនៅភាពតឹងតឹងនេះកន្លែងនេះតឹងខ្លាំងកន្លែងនេះមិនសូវតឹងទេកន្លែងនេះអត់អីទេកន្លែងនេះធូរកន្លែងតឹងគាត់ពិនិត្យមើលវាដោយគ្មានប្រតិកម្មដោយគ្មានឆ្ងល់តែមានរឿងអីបានខ្ញុំនៅមានកន្លែងទៀតកន្លែងមកអំពីអីយ៉ាងណាក៏អត់មានសើសួរដេញដោលនេះទេគឺគាត់នេះពិនិត្យមើលតាំងណោះបែកាដោយគ្មានប្រតិកម្មកលគិងសោតសោតសោតរលីបាត់ទៅជុំការទីយើងបំឡងទៀតម្ដងឡើយហ្នឹងអត់មានបាត់បាត់ប៉ុន្តែកន្លែងខ្លះបោះទៅនឹងតឹងដល់ទៀតយើងប្រិនមើលវាបែងចែកបែងភាររំលីទៀតតាំងនោះបែកាកន្លែងនេះសោតសោតរលីបាត់ទៅក្នុងការបរិបត្តិដំបូងយើងឃើញមានភាពតឹងតឹង5កន្លែងដោយការព្យាយាមរបស់យើងឲ្យបានមុនមាត់ទៅអាភាពតឹងតឹងសប4ក្រុមសប3សប2សប1អស់នឹងមានន័យថាបងប្អូនប្រណិតបោះមកផ្នែកមកផ្នែកក្បាលមុខកកស្មាស្ដាំស្មាស្វែងដៃខ្លួនជើងបោះមកសាទៅកន្លះម៉ោងទៅបោះទាំងក្នុងទាំងក្រៅបោះក្បាលទាំងក្នុងទាំងក្រៅបោះកកទាំងក្នុងទាំងក្រៅបោះស្មាស្ដាំទាំងក្នុងទាំងក្រៅដេញដេញតមកខ្លួនអត់មានតឹងអីទាំងអស់អត់មានដឹងតឹងអីទាំងអស់រួចហើយបោះទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងតែមួយទាំងហើមបោះហ្មងអត់មានទេអត់មានតឹងតណាលលីងរួចពីជើងប្រចាំក្បាលវិញអត់មានតឹងអរលីងមានតែអស់កន្លែងដល់អត់នឹងអរលីងពុតបងប្អូនពិសោឃើញនៅបេតិ5ប្រការបេតិទី1គឺតិចស្រួលខ្លួនស្រឹបខែក្តៅក៏តិចដែរស្រួលខ្លួនស្រួលមែនទេពេញចិត្តរីករាយបេតិទី2ស្រាលខ្លួនដូចដែរទោះយើងទៅងន់180ផោន150ផោនដល់ពុតដូចផេលផាលផេលផាលយើងអង្គុយលើទឹកផេលផាលផេលផាលបេតិទី3ដូចជាផ្លេកបន្ទោភ្លឺដូចជាផ្លេកបន្ទោពេលដូចយើងទៀបបាញ់បេតិទី4គឺព្រឺរោមព្រឹកញ៉ាងកញ្ញាស្រួលបងប្អូនកញ្ញាពេញចិត្តសប្បាយចិត្តហើយនៅបេតិទី5គឺដូចយើងអង្គុយត្រាំទឹកក្នុងស្ទឹងត្រាំទ្រូងកណោតរបវងមករលក់បក់មកពឹបយើងអង្គុយត្រឹមទេអត់មានកណ្ដាប់ទេប៉ុន្តែដូចពឹបពឹបពឹបដូចរលក់មកបក់ទៅខ្លួនយើងអញ្ចឹង
ឥឡូវខ្ញុំមកសុំលើកយួរសក្តីរីករាយបៃតិមួយមកជម្រាបបងប្អូនបានដឹងជាឧទាហរណ៍ដូចជាព្រឺរោមបៃតិទី4គឺព្រឺរោមអង្គុយទៅភឹបក៏បៃតិព្រឺរោមព្រឺរោមមានន័យយ៉ាងម៉េចពេលដូចយើងទិញឆ្នោតកោះមួយសន្លឹក10ដុល្លារកោះសតើ70,000គណកូនតាឆ្នោត5ដុល្លារទៅត្រូវ7 10ដុល្លារត្រូវ7មកព្រឺខ្លួនព្រឺខ្ញាក់ខ្លួននឹងសេចក្តីរបៀបធននឹងបងប្អូនគឺសេចក្តីត្រេកអរវហុសកម្រិតយើងធម្មតាតត្រេកអរថាណាទិញរបស់មកពេញចិត្តហើយកំពុងសេវអានេះយើងសប្បាយចិត្តអកូនទៅរៀនប្រឡងជាប់ហើយអានឹងសប្បាយចិត្តឬក៏ប្រពន្ធអ៊ីនធើវ្យូកາງងារបានហើយពេញចិត្តហើយចិត្តផ្ទះទៀតអានឹងសប្បាយចិត្តអាការសប្បាយនេះក៏សប្បាយធម្មតាអ្នកការដែលយើងទិញឆ្នោត10ដុល្លារហើយកោះត្រូវ70,000នេះព្រឺធុននឹងបងប្អូនហើយបងប្អូនព្រឺយ៉ាងប្រមាណដងគឺសេចក្តីរីករាយពេញចិត្តយ៉ាងគ្មានសេចក្តីរីករាយសប្បាយនៅក្នុងមនុស្សលោកឯណាចាប់តាំងពីស្ដេចផែនដីរដូវហនដល់រាជបជាគ្មានសេចក្តីសុខនៃមនុស្សលោកឯណាទៅប្រៀបនឹងសេចក្តីសុខនៃទេវលោកបានទេអាសេចក្តីព្រឺហ្នឹងហើយគឺជាការពេញចិត្តរបៀបទេវលោកក្នុងពុទ្ធសាសនាគេថាពេញចិត្តរបៀបទេវលោកបើថាគាត់ទៅពេញចិត្តការងារបានល្អចិត្តផ្ទះប្រាក់ខែថ្លៃគោមប្រឡងជាប់ទិញរបស់ត្រូវចិត្តឲ្យចុះថោកទៀតអានឹងការពេញចិត្តរបស់មនុស្សធម្មតាប៉ុន្តែពេញចិត្តរបៀបកោះឆ្នោតនេះអានឹងការសប្បាយរីករាយធុនទេវលោកព្រឺហើយមកជីវិតយើងព្រឺមិនដងអ្នកចម្រើនកម្មដ្ឋានគឺចាប់ភ្លឹបទៀនបោះលើក្បាលក្រោយក្បាលមុខកកដៃជើងពេញមួយខ្លួនកន្លះម៉ោងបោះទាំងក្នុងទាំងក្រៅក្បាលកកដៃជើងបោះពីលើដល់ក្រោមទាំងក្នុងទាំងក្រៅតែមួយដង្ហើមបោះទាំងក្នុងទាំងក្រៅពីក្រោមឡើងមកលើវិញតែមួយដង្ហើមភឹបបើជា5មិនិតប៉ុណ្ណឹងគឺពិសោះគឺបិទតែអញ្ចឹងរហូតយើងតកោះឆ្នោតត្រូវ70,000បានយើងព្រឺមួយផ្លេត10មិនិតណាចំណែកអ្នកចរន្តកម្មដ្ឋានប្រពន្ធគោមនុស្សផ្ទះប្តីទៅណាបាត់បិទកតុបបោះមួយផ្នែកម្ដងពីក្បាលដល់ជើងបោះទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងបោះទាំងក្នុងទាំងក្រៅពីក្បាលដល់ជើងតែមួយដង្ហើមភឹបឃើញបិទភ្លាមរហូតមួយម៉ោងបងប្អូនគណៈយើងកោះឆ្នោតត្រូវ10,000យើងព្រឺប្រហែល5នាទី10នាទីអញ្ចឹងគេព្រឺមួយម៉ោងមនុស្សដែលពិសោធន៍ឃើញនៅបេតិ5ប្រការនេះមិនដើរលេងទៅណានេះបើគេប្របួរទៅលេងភ្នំសូហើយគណៈបលឡានត្រមដល់3ម៉ោងត្រមរួកន្លែងបានដដើមកន្លែងគេកន្លែងឯងបានមកសទុះទៀតរៀបចំត្រមបានសុបាយអស់5 6ម៉ោងបាត់តែបើយុបឡើងចង់ភ័យផងកន្លែងនោះមានសัตว์មានអីមកយាយីហើយឯងឡើងត្រឡប់មកវិញរៀបចំក៏ដូចគ្នាវិញ6 7ម៉ោងបានមកដល់ផ្ទះអស់កន្លែងចំណែកនេះចំណងកម្មដ្ឋានដែលពិសោធន៍ឃើញបិទគឺតែ5នាទីនេះពេលភ្នែងព្រឹបពិសោធន៍ឃើញបិទព្រឹមហើយគ្មានសេចក្តីសប្បាយទៅភ្នំសរឯណាមកព្រៀបនឹងបិទដែលអ្នកចម្រើនកម្មដ្ឋានចម្រើនបានឡើយសួរថាគ្រប់គ្នាធ្វើការអញ្ចឹងណាបងប្អូនរាត្រីនេះបងប្អូនស្គាល់ខ្លួនឯងកាន់ច្បាស់ទៀតនៅពេលគ្រូលោកមានប្រសាសន៍ថាសូមបោះសតិលើក្បាលខ្វាក់យ៉ាងទៅតើបងប្អូនដឹងទេនៅភាពបងពួតនៅភាពក្តៅតិចលំអស់ដឹងទេมันមានជាការស្រមៃតែមានជាការស្រមៃដូចយើងស្រមៃបោះខ្ញុំទៅស្រមៃយំបោះលើក្បាលមិនស្រមៃទេគឺមិន
បងប្អូនអាចពិសោធន៍ឃើញនេះមុននឹងចូលដល់ចំណុចនេះខ្ញុំបានសំលើកឧទាហរណ៍មួយទៀតដើម្បីជួយពន្យល់ឲ្យងាយយល់ក្នុងប្រធមបងប្អូនពីរអ្នកណាបងគេបងអស់ហ្នឹងម្ដាយឲ្យនៅជួយធ្វើស្រែចម្ការដំណាំជួយគ្រួសារចំណែកឯប្អូនប្រុសឲ្យទៅរៀននៅទីក្រុងរៀនភាសាបារាំងចូលជំនាន់ដើមរៀនភាសាបារាំងអាចចេះអានចេះសរសេរអីបានប្អូនគេទៅបានរៀនគេបានចេះអានចេះសរសេរបានចំណែកបងធ្វើស្រែធ្វើចម្ការចិញ្ចឹមគ្រួសារបានរៀននេះមនុស្សទាំងពីរនេះក្នុងសម័យកុម្មុយនីស្ត3ឆ្នាំ8ខែ20ថ្ងៃស្លាប់ម៉ែស្លាប់អូអស់ហើយគ្មានបានរៀននេះទេហើយរត់មនុស្សសហរដ្ឋអាមេរិក30ឆ្នាំគឺទៅ30ផ្លាយឆ្នាំបងប្អូន35 36ឆ្នាំដែលបានរៀនបានសូត្ររឿងភាសាបារាំងភ្លេចអស់ហើយភាសាបារាំងភ្លេចអស់លីឥឡូវនេះគេយកគ្រូបារាំងឲ្យមកបរៀនមនុស្សទាំងពីរនោះណាបងប្អូនទាំងពីរនោះណាបរៀនសោះបារាំងបងប្អូនទាំងពីរណាប្អូនដែលបានធ្លាប់រៀនភាសាបារាំងតែតសេចេះអានបានគាត់នៅលោកគ្រូគេប្រាប់ព្រឹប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 មកវានឹកឡើងវិញព្រឹមព្រឹមព្រឹមម៉ាទិនអាចចេះតសេចេះអាននេះខ្លះឡើងវិញព្រឹមចំណែកឯបងដែលមិនដែលបានរៀនភាសាបារាំងខ្លះសោះម៉ែឲ្យទៅធ្វើស្រែធ្វើទាំងការចិញ្ចឹមគ្រួសាររៀនមកទឹកនេះប្អូននឹងចេះតែ E I O R E A ចឹងទៅ A B A B C D តែប៉ុណ្្នឹងអត់អាចទៅសេអត់អាចបានអានបានទេអត់ទេយ៉ាងណាមិញរឿងនេះក៏ដូចគ្នាមនុស្សដែលមានកំណើតពីទេវលោកមកធ្លាប់រស់នៅទេវលោករស់នៅអំពីតិរហូតមានរូបទិព្វសម្លេងទិព្វក្លិនទិព្វរសទិព្វការប៉ះពាល់ទិព្វមនុស្សនេះអស់បុណ្យចាប់កំណើតជាមនុស្សមនុស្សដូចយើងចឹងប៉ុន្តែគ្រូប្រាប់ថាសូមបោះសតិលើក្បាលខ្វាមនុស្សនឹងងាយងាំងតិចបោះយ៉ាងម៉េចប៉ុន្តែនៅអាចលៃលោកយល់តនសាបានអោបងយត់ខ្វាអេពីសូតឃើញនៅកិលេសធុនល្អិតបានមនុស្សនិមន្តវិទេវលោកមានគុណសម្បត្តិពិសេសមួយគឺអាចមានសតិដឹងនៅកិលេសធុនល្អិតលោកគ្រូប្រាប់មកគួយមិនសទុះគិតគូលើកធ្វើកើតបោះខ្វាដឹងនៅភាពប៉ោងផតក្តៅតិចដឹងព្រលឹមបោះទាំងក្នុងទាំងក្រៅអាចដឹងនៅកន្លែងណាតឹងតឹងព្រលឹមអញ្ចឹងមនុស្សម្យ៉ាងទៀតដូចគេអញ្ចឹងប៉ិនមិនមកពីទេវលោកទេក្រៅមនុស្សក្រៅទេវលោកស្លាប់ពីមនុស្សយើងធម្មតាមកកើតជាមនុស្សលោកគ្រូថាបោះសតិខ្វាលើក្បាលអត់ដឹងអត់ដឹងបោះយ៉ាងម៉េចទេដឹងនិយាយរឿងអីទេបោះកកក៏មិនដឹងបោះយ៉ាងម៉េចបោះទ្រូងក៏មិនដឹងយ៉ាងម៉េចដូចជាបរោះដូចជាបរោះបងដែលមិនដែលរៀនភាសាបារាំងអញ្ចឹងគេបរៀនមួយអាទិត្យហ្នឹងគាត់ថា A B C D ហ្នឹងរាប់មិនត្រូវផង E U O A ហ្នឹងក៏រាប់មិនត្រូវផងចំណែកប្អូនដែលគេធ្លាប់រៀនត្រាប់ទៅសេធ្វើត្បិតទៅខានរៀន30ផ្លាយឆ្នាំហើយមួយអាទិត្យគេអាចទៅសេអាចអានឡើងវិញបានដូចគ្នាដែរជាច្បាប់ធម្មជាតិមនុស្សដែលមានកំណើតពីទេវលោកគាត់មកសិក្សាកម្មដ្ឋានលោកគ្រូតបោះសតិធ្វើកាប្រលឹមប៉ុន្តែបើក្រោមទេវលោកធ្វើកើតដូច្នេះយើងដឹងខ្លួនបានបងប្អូនដែលធ្វើកាប្រលឹមដឹងថាគាត់បើដែរមានកំណើតពីទេវលោកចំណែកបងប្អូនយើងដែលមិនអាចធ្វើកើតឬក៏នឹងគួយស្ងៀមមែនទៅអូខេចិត្តសិក្សាបន្តបន្តទៅមុខដល់ចោលបាត់ទៅយើងនៅតែស្ងៀមមែនទៅអត់ដឹងអានឹងក៏យើងទៅទួស្គាល់ថាយើងមិនមាន
គុណសម្បត្តិមកពីទេវលោកទេដូច្នេះយើងស្គាល់ខ្លួនយើងម្យ៉ាងទៀតណាបងប្អូនកាន់តែច្បាស់ថែមទៀតបងហើយមានប្រធមមួយដើម្បីជួយអ្នកដែលមានកម្ដៅពីទេវលោកកាន់តែលឿនទៅទៀតឬមួយជួយមនុស្សដែលមិនមានកម្ដៅពីទេវលោកឲ្យអាចមានលទ្ធភាពសិក្សានៅសមាធិកម្មដ្ឋានថ្ងៃទី7នឹងបានមានប្រធមមួយទៀតប្រធមនេះគឺជាអង្គនៃការត្រាស់ដឹងហៅថាពលៈ5ពលៈនេះបានកម្លាំងកម្លាំង5យ៉ាងគឺជួយយើងជួយអ្នកដែលមិនអាចធ្វើបានឲ្យធ្វើកើតជួយអ្នកដែលធ្វើកើតគឺកាន់តែលឿនឡើងកាន់តែលឿនឡើងទីមួយសធាគឺការជឿមកដល់ពេលនេះគឺយើងគួរជឿហើយមិនមានអីគួរសង្ស័យទៀតទេពីព្រោះតាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃទី7នេះគឺយើងពិសោធន៍មើលនឹងវាអស់អស់ក្បួនហើយល្មមតែយើងគួរជឿនៅការត្រាស់ដឹងរបស់ព្រះពុទ្ធហើយទី1គឺសធាគឺការជឿថាការព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធនឹងប្រកបជានាំយើងទៅរកសេចក្តីសុខទី2គឺមានសេចក្តីព្យាយាមទោះបីយើងធ្វើការម្ដងធ្វើមិនកើក្តៅគឺត្រូវតែព្យាយាមកុំឲ្យយល់ឃើញថាអង្គុយម្ដងមិនកើតជាប់ហើយខ្ញុំមិនរវល់ទេចាំជាតិក្រោយទៅទៀតមិនអញ្ចឹងទេគឺព្យាយាមដូចយើងសលៀងក្បិតនេះសលៀងមួយខ្វាមិនមុត2ខ្វា3ខ្វាតរមុតទៅទី3គឺសតិគឺការរលឹកដឹងគឺត្រូវព្យាយាមយ៉ាងម៉េចតោះយើងអាចមានសតិដឹងសតិដឹងនៅកលេសធុនឥតដូចយើងបោះទៅតឹងតឹងកលេសធុននឹងបងប្អូនសមាធិគឺយើងតាំងចិត្តឲ្យខ្ជាប់កុំឲ្យចិត្តរីងមេទៅណាតាំងចិត្តឲ្យខ្ជាប់គឺនៅនឹងនៅលើសមាធិនឹងកុំកំពុងសមាធិអញ្ចឹងសត្វណានាគេបួលដីសុខខ្មែរគេកំពុងរឹបអូមកពីណានាមកថោកគេលក់ប្រុចអានឹងអត់កើតទេបែកសមាធិហើយទី5ឲ្យមានបញ្ញាគឺឲ្យដឹងដល់ទីជម្រៅឲ្យដឹងនៅកិលេសរបស់យើងដែលបង្កើតហើយហើយយើងសម្អាតវាទៅបាត់ទៅវិញគឺឲ្យដឹងនេះគឺមានសតិដឹងតាំងនៅបៃកាកិលេសខ្សោយទៅខ្សោយទៅរលាកបាត់ទៅបើកើតឡើងយើងដឹងហើយយើងពិនិត្យមើលវាតាំងនៅបៃកាវាខ្សោយទៅខ្សោយទៅរលាកបាត់ទៅមកដល់ចំណុចមួយដែលយើងបោះទាំងក្នុងទាំងក្រៅពីក្បាលជើងពីជើងមកក្បាលវិញភឹបពីសោកគឺនៅបេតិ5ប្រការឥឡូវយើងចូលដល់បច្ចេកទេសដើម្បីយើងរៀនស្លាប់ហើយបានតកើតនៅសុគតិភពទី2សុគតិភពទី2គឺទេវលោកទេវលោកខុសពីមនុស្សជនខ្ពស់មនុស្សជនខ្ពស់ដូចសព្ទាមុនខ្ញុំបានជម្រាបបងប្អូនហើយគឺតាំងពីកើតមកនៅក្នុងពោះម្ដាយក្បាលចុះក្រោមជើងឡើងលើ10ខែកើតមកបាន5ឆ្នាំក្នុងរយៈពេល4 5ឆ្នាំនឹងនោមជុះទៅពីទៅពីម្ដងណាណៃ5ឆ្នាំគេបញ្ចូលសាលារៀនរៀន6ដល់10ឆ្នាំមកបាន Bachelor 8ដល់10ឆ្នាំមកបាន Master 20ឆ្នាំមកបាន Doctor ចេញមកជាពាក់លុយគេទៀតខំធ្វើការសងគេសងគេអស់ឥឡូវដុកទ័រឲ្យក្រមិនទៅតែមានផ្ទះធំឡានល្អខំតែខ្ចីលុយគេមកទៀតទិញផ្ទះធំទិញឡានថ្មីច្បាក់គេទៀតខំទៀតសងឡានអស់សងផ្ទះអស់ចាស់បាត់ជរាមកបាត់ឈឺទៅពេទ្យចេញពេទ្យចូលពេទ្យដល់ថ្ងៃមួយដុកទ័រប្រាប់ថាលោកតាពេលលោកតាមកដល់ហើយថ្ងៃស្អែកលោកតានឹងលាយើងហើយគឺប្រឹងរហូតបងប្អូនមនុស្សជនខ្ពស់គឺប្រឹងរហូតបលំឡើងមក7បាត់អស់ពីផ្ទះតូចដល់តូចធំដល់ធំប្រឹងណាដល់ស្លាប់ទៅវិញនេះមនុស្សជនខ្ពស់សេចក្តីសុខ
ในเทวโลกนี่คือเข้าเป็นมนุษย์จอมปูคือมันประมาณนั้นพี่จ้ะมันประมาณนั้นของปูมาได้ดอกคายดิคือจับประเด็นสันติดังปุ๊บคือเป็นกระมังเป็นกระมังอะไรบอกปูนตัวจิ๋วเปล่านะตัวจิ๋วเปล่ากระมังทั้งมันได้บางคืนพองขณะบอกปูนจำลองกรรมฐานบอกปูนอายุละปีสองคืนไปเตะปรามกาดังมีนจังมีนจับประเด็นสันติเป็นรูปเป็นเรื่องบ้านหามีประบาดต่อเต้าสลาต่อเรียนติงพิเตียติงลานในเตียอันเตรูปเต็บสำเร็งเต็บคลันเต็บรัวเต็บกาปะปอลเต็บตัวงอหาขมิ้นชื่อขมิ้นจ้าเตียอันเตขมิ้นจ้าจังโจเป็ดโดยมนุษย์จนขบวนเตหาขมิ้นจ้าเมนเทนชื่อเมนเทนแต่ดันนสิงโฮมอ่ะเมนเทนคือรูปเต็บสันเลงเต็บคลันเต็บรถเต็บกาปาปอลเต็บมาดอลจะน้อยมือคืออ๋อกำลังพอลคือสลับเรื่องมันประมาณสไลด์โรเดียเดตเปิดไอ้ผมเปิดไงเดตเปิดไปไงมันสลับเอ็มอันเต้คือสลับเรื่องจะยดมันในสลับเต้านาปัตเต้ตาตามกำพอลแต่บ้านก่อสร้างเปียไตตักตัวบัตรเท่าดูสินะสักใดสกมนุษย์ชนกบฏยังเคยรอนังไงนึงคือตัวปรังสบามนะต้องยบตอนทั้งไงจะนายเตี๋ยวโลกมีปรังนี่คือลอยอานิสอนในกิจก่อสร้างเล่าเนี่ยคือปรับเรื่องเป็นรูปเป็นเรื่องสอยรูปเต็บสำเร็งเต็บคลันเต็บรถเต็บกาปาปอลเต็บเราตอนอ๋อกำลังบ่นจะยดเปลี่ยมอดเมนชื่อเด็กเปโตนาซิงโฮมเด็กนักน้องไอโนมันจะอดเมนเต้มนุษย์ได้มาพิสอดเคยนกไปเตะนี่คือบางสิ่งได้สกัดแล้วนะมันประบาดดาวลิงตัวพนมโซตัวมอสสมดไอเต้มนุษย์นี่กำลังคำตันสบายรีรีขมิ้นสิ่งได้สบายรีรีในมนุษย์ไอนาตัวเปรียบนั่งไปเตะระบบเตวโลกบางเต้มันสบายแล้วนะดอปเปิลจิตสลับดอกเตอร์ประธานลูกตาไปลูกตามาดอลายไงสายลูกตาเราเลียยังไงลูกตาได้กดวัคซีนดอจุ่มเล็กนี้ก็คือมีแต่สลายยุ่มสนเนาะชื่อเจ้ากับประกันประกันหรือก็คลายสลายสลับอันเป็นเตะคือมุกกัดมีสติดังนกไปเตะตั้งนกใบขาដែលខ្ញុំពិតចិត្តចុងក្រោយគឺជាចិត្តប្រកបដោយសេចក្តីរីករាយចិត្តចុងក្រោយដែលជាចិត្តប្រកបដោយសេចក្តីរីករាយតាមច្បាប់ធម្មជីវិតឌូតទៅចាប់បដិនិស្សន្តិនៅទី1ដែលប្រកបដោយសេចក្តីរីករាយគឺទេវលោកទាំង6ឋានដូច្នេះលោកតាដែលគាត់រសាសិលสมาธิปัญญานี่ก็นึงจับประเด็นสันติขนงเทวดาประมุ่ยท่านนามุ่ยติดตามกำลังบนระบาดกฎบานก่อสร้างตรงนี้ก็สมเลยเกี่ยสมนูมุ่ยนำเบอร์บองปูนโยตุปิจารณาได้ให้ฉลายกลุ่นเองชาวบ้านก็นำประหารกำนัดในเทวดาประมุ่ยท่านนั้นบองปูนบุคคลนี้ដែលពិសោធន៍ឃើញបៃតេថ្ងៃទី7នេះពេលរស់នៅគឺសบายរីរាយក្នុងបៃតេ5ប្រការណា1ពេលចិត្តស្លាប់គឺស្លាប់ដោយស្រួលទៀតស្លាប់ដោយបៃតេគឺស្លាប់ដោយរីរាយហើយទៅចាប់បដិសន្ធិនៅទីកន្លែងដ៏រីរាយគឺទេវលោក6ឋានដោយអានិសង្សនៃគាត់ធ្វើរសាសិលសមាធិនិងបញ្ញានេះចុះទេវតាមានប្រមាណយ៉ាងមាន6ឋានណាបងប្អូន6ឋាននេះគឺជាអ្នកដែលបប្រតិបត្តិធ្វើសិលសមាធិបញ្ញាមានម្ដាយព្រះជាដើមអនាថកមណ្ឌិកសេដ្ឋីនាងវិសាខាសត្តាសាវៈធំធំអ្នកឧបធម្មធំធំរបស់ព្រះទៅនៅកន្លែងហ្នឹងមានទេវតាមកធន់ទៀតបងប្អូនបែបមិនសូវចាប់អារម្មណ៍ទេវតាតាមដើមឈើ
បងប្អូនដែលឬទេវតារុក្ខរៈទេវតារសាដើមឈើមុនបេះផ្លែឈើអីយើងសុំសិនទេវតារសារូងភ្នំទេវតារសាផ្ទះយើងហៅជានាងផ្ទះទេវតានៅតាមដុំថ្មទេវតាតាមក្រខ្លោងទ្វារទេវតាតាមសយាមន្ទីរពេទ្យអីជាដើមគឺមានទេវតាគ្រប់កន្លែងតើធ្វើបុណ្យនេះទៅកន្លែងហ្នឹងបងប្អូនអតិហោតាទេវតាក្នុងដើមឈើមួយគេសួរថាអើយើងទៅក្នុងដើមឈើហ្នឹងណារាប់រយរាប់ពាន់ឆ្នាំនៅកើតទេបែបមិនចង់នៅសុខចិត្តមនុស្សក្នុងផ្ទះវិញព្រោះមានទេវតាក្នុងដើមឈើរាប់រយរាប់ពាន់ម៉ឺនឆ្នាំបងប្អូនបងប្អូនស្រាវជ្រាវខ្លួនឯងមើលធ្វើបុណ្យនេះមកទៅកើតទេវតាតាមដើមឈើនោះទេវតាតាមថ្មទេវតាតាមរូងភ្នំទេវតាលើដំបូលផ្ទះគេទេជាដើមទេរសាទេវតារសាទឹករសាដីអីចឹងឲ្យបងប្អូនស្រាវជ្រាវខ្លួនឯងមើលតើធ្វើបុណ្យអីហើយយើងពិចារណាមើលតើបុណ្យយើងសង្ហើយទៅខាងណាមកទៅអា6ឋានឬក៏ទៅតាមដើមឈើតាមរូងភ្នំឬតាមខ្លោងទ្វារបងប្អូនណាសួរស៊ើបសួរប្រសងដោយខ្លួនឯងចំណែកខ្ញុំបង្ហាញទៅបងប្អូនទៅ6ឋាននេះអ្នកដែលធ្វើសមាធិរសាសិលធ្វើសមាធិបញ្ញានេះដូចជាការបប្រតិបត្តិឲ្យកើតបិតិមិញនេះសบายឥឡូវនេះមិនបាក់ដល់លេងទៅណាទេពេលចិត្តស្លាប់ដោយស្រួលទៀតស្លាប់ដោយបិតិបន្ទាប់ពីស្លាប់ទៅបរលោកចិត្តចុងក្រោយគឺជាចិត្តប្រកបដោយបិតិចាប់កំណើតគឺឋានដែលប្រកបទៅដោយសេចក្តីសប្បាយរីករាយគឺទេវលោកឥឡូវនេះយើងដឹងហើយការដែលបប្រតិបត្តិថ្ងៃទី7របស់យើងធ្វើកើតនេះគឺមានកំណើតទៅទេវលោកបិតិនឹងក្នុងកំណើតទៅទេវលោកចុះបើយើងយកទេវលោកមកពិនិត្យមើលទេវលោកមកលើពិនិត្យមើលប្រកបទៅស្រួលមែនទេណាទេវលោកទេវតា6ជាន់ណាប្រកបទៅស្រួលមែនទេណាដល់ពិនិត្យមើលមែនទៅកន្លែងនឹងគឺសប្បាយរីរាយហួសគ្មានសេចក្តីសុខសប្បាយនឹងមនុស្សលោកឯណាចាប់ពីស្ដាប់ផែងដីរហូតទៅដល់ព្រះបជាមិនអាចប្រៀបនឹងសេចក្តីសុខនៃទេវលោកបានទេសប្បាយណាស់ដល់អាការសប្បាយនឹងវាខ្លាំងពេករូបទិព្វសំឡេងទិព្វក្លិនទិព្វរសទិព្វការប៉ះពាល់ទិព្វដោយយើងកោសឆ្នោតនឹង10ដុល្លារទៅសត្រូវ70,000ព្រឺខ្លួនគឺព្រឺចឹងរហូតរាប់ពាន់រាប់ម៉ឺនឆ្នាំដល់វាសប្បាយពេកចឹងរាប់ពាន់រាប់ម៉ឺនឆ្នាំនេះមកកើតតែបញ្ហាមួយគឺការភ្លើភ្លើទៅកើតការភ្លើភ្លើអញ្ចឹងសប្បាយទៅភ្លើភ្លើយ៉ាងម៉េចខ្ញុំលើកឧទាហរណ៍មួយថាយើងមកអាមេរិកដែលយើងអាចមើលងាយយល់មើលឃើញបានសហរដ្ឋអាមេរិកជាមហាប្រទេសលើโลกបើយើងអត់លុយចាយគ្មានការធ្វើគេឲ្យលុយចាយបើយើងឈឺអត់អង្គសរងគេមើលយើងគេឲ្យមេដឹកគេយើងហើយបើយើងយកអត់ផ្ទះនៅគេអត់ផ្ទះរត់នៅហើយគេគោរពយើងទៀតទោះបីយើងជាអ្នកក្រក្រៅទៅពេទ្យក៏គេមើលយើងក៏ដូចអ្នកមានទៅពេទ្យចឹងថាគ្មានណាមើលងាយមើលថោកចឹងទេអស់ចាណាសហរដ្ឋអាមេរិកណាក៏ចង់មកដែរក្នុងពិភពលោកនេះគឺណាក៏ចង់មកអាមេរិកដែរប្រទេសខ្មែរយើងជាប្រទេសក្រីក្រចុះបើយើងយួនអ្នកក្រីក្រមករស់នៅមហាប្រទេសលើโลกនោះយ៉ាងម៉េចបើអត់ការងារគេឲ្យលុយចាយបើឈឺគេមើលមិនមានលុយក៏អត់អីដែរបើអត់ផ្ទះនៅគេឲ្យផ្ទះនៅហើយអត់អីញ៉ាំគេឲ្យ food stamp ទៀតគឺបបោក្នុងពិភពលោកគ្មានណាធ្វើយ៉ាងនេះសួរថាខ្មែរយើងតែចេញពីកន្លែងក្រីក្រលំបាកមកដល់សហរដ្ឋអាមេរិកសិតតែបានសុខទាំងអស់
มากันไล่นี่คือช่วยซอบช่วยครบเนาะเสร็จตาบานสกต้องอ้อยบองปูนอาชลายจะน้อยในบ้านอาหยุลนกาธาติบายได้ยังมีกำนาดของเตวโลกได้ปูเป็นตรอยรูปติบสำเร็งติบคลันติบรวดติบกาปะปอลติบเนี่ยเวื่ออ้อจ้าไปเต้าวันนอนมีกาเพลินอาการเพลิดเพลินช่วงการมาเพลิดเพลินจู่หัวหัวเต้าเมียนบนเมียนบาปได้นะบัตรตาโรนนองทานเตียวลงเมียนบนเมียนบาปได้โดนวิตาโดนเอาเต้าเพลิดเพลินเต้าป่าระบบมันอ๋อเราสลับเต้าโดยคนเนี้ยและมอหัวช่วงการหัวมันรู้ตลอดตัวนรกตัวประหลาดหน่อยอันนี้จะปัญหามวยสบายไปเต้าเพลิดเพลินนำตุกนำตุกตาเธอไม่ขนมนี้ประสามาสัมปรุงมีวิธีมุ่งไปช่วยเยอะนั่นเองยังช่วยเยอะช่วยยังไม่โลกนี้มาให้นับเชกเตมุ่ยดำไปอย่างสบายรีรีขนมเตวโลกเฮ้ยกับมอยเพลิดเพลินออยทะเลคลุนต้นรั้วต้นปลายต้นสัตว์เทวิชาบานนี่เจสกได้สกทำไมมุ่งเดียนคือเจสกได้สกได้มีรูปทึบสำเร็จทึบคลันทึบรถทึบกาปะปอลทึบปนเตอันเมียนสกได้เพลิดเพลินตาเธอไหมดูฉันเนี่ยสับดาคราวนึงวิลตลับมาเธอถ่ายติบายใจจุนลูกตาลอยู่ปูมิงจะทำมาเตียนจงประจบนี้ลูกตาลอยู่ปูมิงเนื้อที่ศึกษาสมาธิกรรมฐานสมอ่อนกายกรบเลีย